បង្គោលក្រហមពុទ្ធឆៃរទ្ធីទម្ងន់67គីឡូក្រាមជាកីឡាករមកពីក្លឹបពុទ្ធសេរីវង្សកីឡាបង្គោលគីវរិនមុនីទម្ងន់67គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបមកុដរាជសីលោកស្រីប្រិមត្តសង្ឃជនជាទីគ្រប់នឹងជាទីមេត្រីការប្រកួតរបស់យើងថ្ងៃនេះការប្រកួតមិត្តភាពអន្តរជាតិបានបញ្ចប់ដោយហៅថាមុនការប្រកួតយ៉ាងយូរអនឡាញតែម្ដងហើយបាទគួរឲ្យសោកស្ដាយមែនតើបាទគឺជា2ទូនឹង5ទឹកបានចូល1ម៉ោងបាទហើយយើងវាយបានតែ3ទឹកឯប៉ុណ្ណោះគាត់លោកអើយលោកបាន5នាទីហើយខ្វះ spot 45នាទីដឹងថ្មីទេឥឡូវគូនេះវាយបានកន្លះម៉ោងទៅតែគូគេហៅថាគូសន្សំបន្ទុកគូទី5ដែរជាគូដណ្ដើមខ្សែក្រវ៉ាត់ពីក្រុមហ៊ុនស្រាបៀរលីអូទឹកទី1ទឹកទី1បានចាប់ដើមគូដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនស្រាបៀរលីអូកំពូលអ្នកត្រដាល់មកគោក្រហមពុតឆាយរិទ្ធីមកគោខៀវរិទ្ធមនីញ៉ាំជើងរបស់រិទ្ធីអ្នកវិជាក្នុងការប្រកួតគឺលោកវ៉ែនសុផលបាទខ្ញុំបានក៏សូមជម្រាបជូនបន្ទុកបន្ថែមរបស់កីឡាករទាំងពីរផងដែរដូចខ្ញុំបានជម្រាបជូនពីមុនហើយតែឥឡូវនេះកីឡាករទាំងពីរនេះអ្នកណាជាអ្នកទទួលបាន3បន្ទុកបន្ថែមបាទអែមខ្លាំងខ្មៅបាន7បន្ទុកទៅហើយពុតឆាយរិទ្ធីកំពុងតែប្រកួតចៅផលឌឿបាន6បន្ទុករិទ្ធមនីកំពុងតែប្រកួតដូចគ្នាបាន4បន្ទុកឋានចំណានបាន2បន្ទុករឿមវណ្ណៈបាន3បន្ទុកវីសរ័យចន្ទឌីនបាន6បន្ទុកនិងហកបន្ទីបាន2បន្ទុកចាំមើលកីឡាករពុតឆាយរិទ្ធីឬកីឡាកររិទ្ធមនីដែលទទួលបាន3បន្ទុកបន្ថែមរបស់គេសប្តាហ៍ទី3នេះគាត់ស្ដាប់មួយរបស់រិទ្ធីធ្វើឲ្យមនីថយបន្តិចមកស្ដាប់របស់រិទ្ធីចូលគ្រៀកគ្នាចាប់ជាប់ឡើងជង្គង់របស់រិទ្ធីឡើងជង្គង់សងវិញមនីមនីជាយមកាច់មិនដួលគាត់ឆ្វេងរបស់មនីមកឆ្វេងរបស់មនីអាសូមញ៉ារូបភាពនេះដល់បងប្អូនកំពុងទស្សនាតាមដាននៅស្ទីឌីយោស្ទឹងមិនចេញតាមកញ្ចក់ LED ទាំងអស់គ្នាផងដែរបាទយើងគួរឲ្យសោកស្ដាយមែនទែនកីឡាកររបស់ប្រទេសរាជាណាចក្រកម្ពុជារបស់យើងប្រកួតបានតែទឹកទី1និងទឹកទី2ប៉ុណ្ណោះទាំងពីរគូបាទសរុបទាំងអស់3ទឹកដល់នេះដោយសារការប្លន់ធៀបធ្លាក់ដៃចំហប្រយុទ្ធរបស់យើងធ្លាក់កាលណាធ្លាក់ត្រូវហើយឡើងជង្គង់មួយរបស់មុនីក្រាងគ្នាចាប់គ្នាជាប់ឡើងជង្គង់តែលោកអញ្ញាកណ្ដាលបំបែកទូចោលជាជើងធាក់ត្រូវមុនីចាប់កោបានធ្វើໄວកើតកាច់គ្នារិទ្ធីឡើងមកជង្គង់មុនីឡើងសងរិទ្ធីឡើងជង្គង់ឆ្វេងមុនីឡើងជង្គង់ស្ដាំឡើងជង្គង់ស្ដាំមួយទៀតរិទ្ធីលោកអញ្ញាកណ្ដាលបំបែកអ្នកមកជើរបស់រិទ្ធមនីរិទ្ធីល្អណាស់រិទ្ធមនីវាសង1212រិទ្ធីស្ទុចោលចាប់ចាប់តាំងពីមក2ទ្រុសទូបាយ័នដល់ចូលតរបស់កីឡាករពុតឆារិទ្ធីអគុណស្រាបៀលីអូត្រូវមកត្រូវចិត្តចង់ចែកដំណើរភាពរីករាយអស់ចាស់របស់លោកអ្នកចែកបីជាមួយនឹងស្រាបៀលីអូនៅក្នុងកបកកំពងមានរង្វាន់ជាច្រើនគឺហៅថា Pool Ring ឆ្នាំ2016មានរង្វាន់វិទ្យាសាស្ត្រ1ដុល្លារហូតដល់1000ដុល្លាររង្វាន់ទូរស័ព្ទដៃ iPhone 6រង្វាន់ម៉ូតូ Honda Dream និងទ្រព្យ LCD ជាច្រើនរង្វាន់ដល់ទីតជនដែលគ្រប់គ្រងដោយស្រាបៀលីអូបន្តលោកកាន់គាត់ដាក់ចូលតាមមើលរបស់ពុតឆានធីជាជួយទប់របស់រដ្ឋមនីជួយស្ដាប់ស្ដាយមួយរបស់កីឡាកររបស់ពុតឆានធីបាទ6បន្ទុកនៅក្នុងដៃរហើយសម្រាប់បកគោក្រហមបាទ2បកគោឆ្នាំ2រួចចេញរបស់កីឡាកររដ្ឋមនី
រមនីខាងឆ្វេងដល់អត់ត្រូវទេបាទយើងស្គាល់បន្តិចសុខតាមវិញរបស់ពុតឆៃរិទ្ធីដល់ចូលទីបន្តនៃការប្រកួតឆ្វេងតាមអោបជាប់គ្រាកឱកាសជគុកក្ហមពីក្រោយរបស់ពុតឆៃរិទ្ធីអញ្ញាកណាបំបាយនេះជាការប្រកួតជុំក្រោយនៃការប្រកួតរបស់យើងហើយថ្ងៃអាទិត្យបាទដល់បោះសុបបន្តតាមបានស្ដាប់បន្តទៀតនឹងវេលាម៉ោង6បានចប់ពីកម្មវិធី Leo Beer ទៅយើងបន្តទៅកម្មវិធីរបស់ហារ៉ាបាល់តែម្ដងបងប្អូនសូមអធិស្ឋានផងបាទចប់ទឹកទី2ចប់ទឹកទី2បាទគូទី5ដែរជាគូរណ្ដានស្ដាយក្រវ៉ាត់ពីក្រុមហ៊ុនស្រាប៊ីឌីអូទឹកទី3ទឹកទី3បន្តការប្រកួតរវាងកីឡាករពុតឆាយរិទ្ធីនិងកីឡាកររិទ្ធមនីស្វាគមន៍គ្នាមួយហើយក៏សូមជម្រាបព័ត៌មានដែលបងប្អូនទាំងអស់និយមទស្សនាវិស័យកីឡាប្រដាល់របស់ទូរទស្សន៍អាយ័នបានជឿថានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយទី6ខែ2ឆ្នាំ2016ក្នុងកម្មវិធីស្រា Super Whisky នៅវេលាម៉ោង3រសៀលមានកីឡាករប្រកួតជាលក្ខណៈអន្តរជាតិមួយគូគឺកីឡាករឈឿនឆៃដែនប្រកួតក្នុងប្រភេទទម្ងន់61គីឡូក្រាមជាមួយនឹងកីឡាករថៃរីឯថ្ងៃអាទិត្យមិត្តភាពហារបាថ្ងៃទី7ខែ2ឆ្នាំ2016នៅបាយ័នតឹងមានជ័យក៏មានការប្រកួតលក្ខណៈអន្តរជាតិ2គូផងដែរកីឡាករអែមវុធីប្រកួតក្នុងប្រភេទទម្ងន់54គីឡូក្រាមជាមួយនឹងកីឡាករមកពីប្រទេសរាជាណាចក្រថៃនិងអ៊ុងវរៈប្រកួតក្នុងប្រភេទទម្ងន់75គីឡូក្រាមប្រកួតជាមួយនឹងកីឡាករមកពីប្រទេសរាជាណាចក្រថៃដូចគ្នាដូច្នេះសូមបងប្អូនទាំងអស់ចូលរួមទស្សនាឲ្យបានច្រើនកកដើម្បីលើកស្ទួយនៃកីឡាកររបស់ប្រទេសរាជាណាចក្រកម្ពុជារបស់យើងឥឡូវបន្តការប្រកួតនៅលើស្ដង់វិញបង្សនារបស់យើងវិញម្ដងឡើងជង្គង់មួយរបស់រិទ្ធីរិទ្ធីមង្គលក្រុមរិទ្ធមនីមង្គលគៀវរិទ្ធីស៊ូចូលមនីថយរាក់មួយជើងម៉ាត់ឆ្វេងម្ដាយរបស់មនីមនីនេះតាក់ថយរិទ្ធីនៅដៃចូលឡើងជង្គង់មិនដល់រាក់មួយជើងទៀតរបស់រិទ្ធីរិទ្ធមនីត្រឹមឆ្វេងមកស្ដាំល្អណាស់រិទ្ធីសងវិញមិនដល់គាត់ស្ដាំរបស់រិទ្ធីគាត់ស្ដាំមួយទៀតអូមកកូនសមួយធ្វើឲ្យរិទ្ធមនីត្រង់ហើយបានលោកអញ្ញាកដារាប់4 5 6 7ហើយរួចរួចបន្តការប្រកួតទៀតបាទបន្តការប្រកួតបាទនេះក្នុងទឹកទី3ដែរគាត់ស្ដាមមួយទៀតរបស់រិទ្ធីរិទ្ធីជាយានធាក់លើកជើងកង់បាត់ឆ្វេងរិទ្ធឆ្វេងបាត់ស្ដាំរបស់រិទ្ធីសងវិញដូចជាមានទឹកចិត្តបន្តិចគីឡូគាត់ក្រៅមួយរបស់រិទ្ធីផ្ដួលខ្លួនលើបឡើងទាំងអស់គ្នាបាត់ឆ្វេងឡើងជង្គង់របស់រិទ្ធីធ្វើបែកកាត់លោកអញ្ញាក្រៅបំបែកដាចូលរិទ្ធីដាចូលមនីមាត់ស្ដាំមាត់ឆ្វេងក៏ស្ដាំចប់ទឹកទី3តក្នុងទឹកគូទី5ដែរជាគូដណ្ដើមខ្សែក្រវ៉ាត់ពីក្រុមហ៊ុនស្រាប៊ីលីអូទឹកទី4ពុតឆាយរិទ្ធីកីឡាករមាន6ពិន្ទុនៅក្នុងដៃឯរិទ្ធមនីមានតែ4ពិន្ទុទេដូច្នេះគឺបង្គោលក្រឡោឈ្នះ2ប្រកួតហើយបង្គោលខៀវឈ្នះ1ប្រកួតនិងចាញ់1ប្រកួតនេះជាការប្រកួតប្រកួតទី4សម្រាប់អ្នកទាំងពីរដើម្បីមានឈ្មោះប្រកួតនៅបន្តសម្រាប់ការប្រកួតពួកនឹងដណ្ដើមប្រាក់លានរបស់ស្រាបៀលីអូមួយជើងរវេរបស់កីឡាករពុតឆាយរិទ្ធីតាមមន្ត្រីនៃការប្រកួតទេបាទរិទ្ធមនីក៏ដឹងបួនក៏ចេញលឿននេះជាការប្រកួតគូចុងក្រោយហើយបើសិនជានេះវាលើម៉ោង6នៃការប្រកួតម៉ោង6គត់បងប្អូនរងចាំទស្សនាបានការប្រកួតស្ដាយផ្កោពីទូរទស្សន៍បាយ័នស្ដាយផ្កោចេញពីបាយ័នស្ទឹងមានជ័យនៃការប្រកួតមិត្តភាពកម្ពុជាថៃមើលសភានិងកីឡាករបុតខំចាប់បាច់គ្នាធ្វើការប្រកួតជាមួយនឹងកីឡាករថៃនៅពេលបន្តិចនេះបើគណៈដែរការប្រកួតរបស់ស្រាបៀលីអូអបាញ់មិញនេះគឺកម្ពុជាទាំងពីររូបបានចាញ់ធ្វើដៃកីឡាករថៃទាំងពីរនៃការប្រកួតតែម្ដងហើយបាទគាត់ប្រាប់ការពៀបន្តិចអញ្ញាកដាកំពុងជួយស្រួលទៅលើកីឡាករពុតឆាយរិទ្ធីមិនទេបញ្ហាបន្តនៃការប្រកួតបានអរគុណដល់ស្រាបៀលីអូ
ថ្ងៃនេះស្នាមដៀលីអូបានធ្វើការចាប់ចំណោតសតំណាងដល់អតីតជនរបស់ខ្លួនដែលជាគូអភិភិយាថ្មីសម្រាប់ឆ្នាំ2016ដែលឈ្នះរង្វាន់ទឹកប្រាក់ $10,000 សហរដ្ឋអាមេរិកនិងរង្វាន់តែកោផ្លាទីនតាមពេជ្រ3.9ចំនួន8រង្វាន់ឯស្នាមដៀសង្ហាក៏បានចាប់ឆ្នោតដល់អតីតជនរបស់ខ្លួនផងដែរសម្រាប់គូស្វាមីភរិយាថ្មីគឺរង្វាន់ទូសតៃចំនួន2គ្រឿងក្នុងមួយរង្វាន់បកទោសអញ្ចឹងគឺរង្វាន់ទូរស័ព្ទ iPhone 6និង6 Plus តែមួយរង្វាន់ទូរស័ព្ទ2គ្រឿងតែម្ដងបាទអាយ៉ាជាលើកទី2ហើយដែលរដ្ឋមនីតតចំសម្រាប់ការពាររបស់ពុតឆៃរទ្ធីបាទនេះរូបភាពយើងតែមកចេះតែតតចំកន្លែងការពារមិញចំមែនតើហាជើងឆ្វេងអត់មិញគ្មានខុសទេអញ្ញាកណ្ដាលកំពុងជួយសម្រួលលវ៉ៃសុផលទៅលើកន្លែងកោពុតឆៃរទ្ធីបន្តការបន្តបាននេះដល់ចូលបន្តនេះទី4អាអ្នកណាបាន3បន្ទូលថ្ងៃនេះបាទមកពុតឆៅរទ្ធីបាន3បន្ទូលគេនឹងមានគេហៅថា9បន្ទូល3ប្រកួតពេញអង្គរចូលចំនួន1នៅពីលើអែនសម្ៅបន្ថែមទៀតបាទបច្ចុប្បន្នអែនសម្ៅចូលលេខ1ដែលសារឈ្នះកីឡាកររឿងមណៈ3មិញនេះបាទបានមានការប្រកួតរបស់គេគឺក្រុមកម្ៅបានទទួល7បន្ទូលបាទជាសកលពុតឆៅរទ្ធីវាជួយស្ដាប់អោបជាប់ទឹកគោរបស់រដ្ឋនីឆ្វេងតូចស្ដាំបុកចូលថែមរៀតអាហាមវិញទៅក្រោយទឹកគោឆ្វេងមួយយ៉ាងណាបែកបន្តដល់ចូលទឹកគោមួយអូហូរបស់ពុទ្ធឆាទិធីលោឆ្វេងដៃស្ដាំរបស់កីឡាករអានម៉ានីបាទបដូរគ្នាដែរបុករៀតអាយ៉ាងណាបបែកចាប់ទី4បង្គោលគីវបាទកីឡាករថៃឈ្នះបង្គោលក្រហមដោយសមត្ថភាពឥឡូវនេះលោកអ្នកអាចទាញយកអ្វីដែលធំជាមួយនឹងអ្វីដែលតូចក្របាត់ពីក្រុមហ៊ុនស្រាវីដេអូទឹកទី5តែជាទឹកផ្នែកប្រត់ទឹកទី5តែជាទឹកផ្នែកប្រត់ជាគូដណ្ដើមខ្សែក្របាត់របស់កំពូលអ្នកប្រដាល់តាបៀលីអូនេះបង្គោលគៀវរិទ្ធីបង្គោលក្រហមមនីបង្គោលគៀវមនីតាត់ឆ្វេងមួយរិទ្ធីដែរចូលទឹកស្ដាំមួយទៀតមនីដែរឆ្វេងមកស្ដាំចាប់ឆ្កែជាប់ឡាយជង្គង់រៀលខ្លួន1-2-1-2ដួលទាំងពីរនេះតាត់ឆ្វេងមួយរទីដើរចូលដើរចូលមនីព្យាយាមធាក់ទប់ឡាយជង្គង់របស់រទីឡាយជង្គង់របស់រទីមួយទៀតលោកអាញាកណ្ដាលបំបែកមកកណ្ដាលសង្វៀនប្រកួតជាបន្តញាក់មួយជើងរបស់រទីមាត់ស្ដាំរបស់រទីម្ដាយតុបស្ដាំរបស់រទីតុបស្ដាំរបស់រទីទៀតមួយនេះណាធ្វើម្ដងតុបស្ដាំមួយទៀតតុបស្ដាំមួយទៀតតុបស្ដាំមួយទៀតបន្តតមួយរត់ទៀតលើ3 3 4 5 6 7 8បាទហើយដល់មុខការចូលបាទគោះខ្លួនឯងឲ្យស្មារតីលឺស្លាងឡើងលោកអញ្ញាកណ្ដាលបំាយមកកណ្ដាលសង្វៀនប្រកួតជាបន្តមួយទីមួយទីឡើងជង្គង់មួយអូលោករទីនៅតារាចូលមិនជួយមកកាន់របស់រទីមនីគេចុះពេញឡើងឡើងមកជងទៀតមនីឡើងសងវិញលោកបានសផលបំបែករទីដើរចូលទៀតមនីចេះទៅថយជាប់គ្នាទៀតឡើងគង់របស់រទីដើរចូលរទីតោះឆ្នាំមួយរបស់រទីមនីលោកអញ្ញាកណ្ដាលបំបីមកកណ្ដាលសង្វៀនប្រកួតជាបន្តតាម32នាទីចុងក្រោយនៃការប្រកួតក្នុងទឹកទី5ក្នុងការដណ្ដើមស្ដាយក្បាលរបស់ក្រុមហ៊ុនក្លាបៀរីអូដណ្ដើមយកទឹកប្រាក់ចំនួន2500ដុល្លារសហរដ្ឋអាមេរិកដែរហើយក្នុងមួយនេះញ៉ារទីញ៉ា
អ្នកធ្វើវែមកាតត់ឆ្វេងមួយទៅលើមនីមួយពីរមួយពីរទៅលើពេលមនីរត់តាមមួយមួយទៀតទៅលើមនីចាប់មនីបានឡើងគង់កាច់មនីទួលអាមនីដាក់ខ្ញុំលេងសន្លប់ហើយយ៉ាងណាយ៉ាងណីគឺបានទឹកទី5ចាប់ទឹកទី5ទៀតយើងនឹងជៀបអំពីលទ្ធផលនៃការប្រកួតដណ្ដើមខ្សែក្បាត់របស់ក្រុមហ៊ុនស្រាបេលីអូបាទតើនរណាជាអ្នកដណ្ដើមបាន3ពិន្ទុបន្ថែមនៃការប្រកួតសប្ដាហ៍ទី3របស់គេតាំងពីនេះបងកុលក្រហមពុទ្ធឆៃរីក្រហមពុទ្ធគៀវដោយពិន្ទុបាទឆ្នាំមង្គលគៀវ